ជាទីមេត្រីដល់លោកស៊ីជិនពីងបានទៅដល់សាន់ហ្វ្រាន់ស៊ីស្កូដើម្បីពិភាក្សាជាមួយនឹងលោកជូប៉ៃដិននៅក្នុងកិច្ចប្រជុំ APEC ប្រធានាធិបតីលោកជូប៉ៃដិនកាលពីថ្ងៃអង្គារបានមកដល់ទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូសម្រាប់កិច្ចប្រជុំកំពូលជាមួយនឹងប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូប៉ៃដិននិងដើម្បីចូលរួមកិច្ចប្រជុំមេដឹកនាំសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិក លោកកាវីននិងញូសុំរដ្ឋលេខាធិការរតនៈអគារសហរដ្ឋអាមេរិកលោកចាណែនយ៉ាឡែននិងអ្នកតំណាងសហរដ្ឋអាមេរិកផ្សេងទៀតនៅអាកាសយានដ្ឋានអន្តរជាតិសាន់ហ្វ្រាន់ស៊ីស្កូកិច្ចពិភាក្សានាពេលខាងមុខរបស់លោកស៊ីជាមួយលោកបៃដិនគឺជំនួបលើកដំបូងរវាងប្រមុខ រដ្ឋទាំងពីរចាប់តាំងពីការអង្គុយនៅកោះបាលីប្រទេសឥណ្ឌូនេស៊ីកាលពីមួយឆ្នាំមុនក្នុងអំឡុងពេលកិច្ចប្រជុំពិភាក្សាកោះបាលីរបស់គេមេដឹកនាំទាំងពីរបានឈានដល់ការយោគយល់គ្នាសំខាន់ៗជាបន្តបន្ទាប់ដំណើររបស់លោកស៊ីទៅកាន់សហរដ្ឋអាមេរិកបានតែកទៀងការចាប់អារម្មណ៍ទូទាំងពិភពលោក កិច្ចប្រជុំនេះទៀតសោតប្រឈមមុខនឹងហានិភ័យធ្លាក់ចុះពីអតិផរណាបំណុលបំរែបំរួលអាកាសធាតុការបែងចែកភូមិសាស្ត្រការការពារនិយមពាណិជ្ជកម្មការនិងបញ្ហាភូមិសាស្ត្រនយោបាយទោះបីជាឱកាសកើនឡើងពីការស្ទុះងើបឡើងវិញនៃវិស័យទេសចរការកើនឡើងនៃការប្រើប្រាស់និងការគ្រប់គ្រងសារពើពន្ធតាមគោលដៅក៏ដោយនេះបើយោងតាមរបាយការណ៍វិភាគនិន្នាការនៅក្នុងតំបន់នៅក្នុងកិច្ចប្រជុំដែលបានចេញផ្សាយកាលពីថ្ងៃអាទិត្យ